lá nó khẳng crom đi bóng bồn đi tại khi mà hiên cho tê bóng bồn á nè nè nó là đủ là trâu hay thông lên là sôi cái trò màu để bóng bồn nè sna mà bóng thế nhé có mọi thang khiêm chân dây hay trong dây thang cái lạnh cái đam mồ cái này ní việc dương của bạn giấy bóng bồn dương tha chỉ thò một chiếc nè bạc cát của thà bảng tại bờ bạc cát mấy cô đôi miền sna mà nương đâu cái này năng dần chẳng á mà hay xa bóng bồn á nè hay nhầm trở lại co piêng cầm rô piêng co piêng bò ran rồi mua cô chia cái này xây để bóng bồn nè đôi anh này được chia hào đạn này nít pré này bờ lăng pré trộm bom ồn cái này chụp điệp xua phục ma bom ồnแต่ขนมเตะกราบเตะไงเนี่ยช่องบาตะพอทีวีให้นั่งวอลบานทีวีช่วยบอลวัดจังดังปีเตะเพียบแล้วเลือกน้องพนมเตะบอลồnปีวิดีโอมนนี่ขยมทอดเอาขังกระอมอันดับปีไงนี่เราเคลื่อนลางดอเลือกน้องบอลồnจังยัยทาเลือกน้องมาเตะเมียนเตะเพียบจังบอลồnในสาขาปรางวิชัยบ่าจังใช้เลือกน้องพนมคือเมียนเตะเพียบแบบนั่งบอลồnต้องหาเลยจะยังบอลขาดเตะบอลồnยังรองจำยั่วแล้วยังดัดเตะเพียบในเรือขนมพนมนั่งทำไมบอลồnยังมาตุสนาต่างออกนี่บ้านั่งไงโดยสายเจ้ามาขาดเตะขาดปรางไม่วิชัยจังเราขังครามเชียวพนมเกียนนึกว่าบอลเคยเนี่ยเมียนดามสตรอดามไอ้ขังครามเป็นเปรย์กระแต่เราไปยังดามมันดามเรือขนมเมาเบียเมียนบ้าเมียนไอ้ตัวคนมอตัวคมไอ้จังตะบอลồnในสระสะอาดนี่ไอ้ยัยรวมตัวยืนลางรวมตามมาดอเลยจีบปลาเปย์อยู่ได้ไปบุญเมาไอ้รวมมาตะบอลมาดอลางดอเลือกนองในบอลồnด้วยนั่งไงไอ้เตะสเปียบคือสระสะอาดบอลồnนะบ้าให้ดอเปย์จังตัวเมื่อโดยจีบประมาณเนี่ยไม่โดนเพลียงเพราะไอ้น้ำมุ้ยเมาให้จีบปีเชียงโจปีเชียงเปย์จังเมาบุญเชียงเมาปลาไม่ยืนสโลดจอกตะเวนบอลồnจังบ้าคลายเพลียงให้โกนเตะไอ้เนี่ยบอลồnเคยเตะสเปียบนั่นเลือกนองมาเตะไอ้นี่เมื่อดามสตรอเนี่ยบอลดามสตรอได้ยืนจะนำกาปีเขมรยืนนอมគ្នាในไม้เอายืนก็ติงสตรอคือใบโยมประกาศเพลิงนะดามใบดามเต็กเนี่ยดามสตรอแล้วบอลคือไงอันนี้โดยซาเวียเลยเลื่องมานี่ยกกระบะมาจังจริงๆนี่ดามสตรอบอลคลาสครอบเคยจะดามหรือแต่ชั่วดามสตรอใส่ก่อนดังถัดดามระเบียบมาเนี่ยนี่จังตีอ่อนจังอะไรคล้ำอะไรคล้ำอันนั้นใส่ยังไงนี่บอลเคยเนี่ยนั่งไงโอ้ประกาศเพลิงสรัวประกาศอะใช่สรัวละหนุกครับนี่นกกระดาล่ะนี่เบาะจบทรายต่อหาเราจับดาวมันเริ่มติดๆบอลồnต่อหาเรายังประเทศเพียบมาบอลồnยังลองจำอยู่ต่อหาเรายังดาวเมื่อมีไอ้พลายคลายังไงนั่นมาดาวขังครองกับบ้านเลยโอ้ตรอกนะบอลồnได้อันนี้เบิร์นเย่เต้าเยอะเบิร์กาเจียดบอลติดจอมูตัวไอ้กูวิญญาณก่อนนะเจ้บอลồnยังคลาดจุดจัดอะไรบอกต้องมวยดากับตาตามแบบบอลฟรีโนไม่เมาเอาขอบนองแต่ต้องเยตาตัวยืนนี่ได้บอลồnมีสัตว์บ้าตัวเมามีเชื้อได้เมาเหมือนเนี้ยปีนี้ไอ้คมบอลồnด้วยบ้าไอ้หน้ามวยยกลบยกงานกันบ้าไม่สาปรยังมีหลักตอนนั้นยังอาจจะรอบ้าการนาตาปียกยืนเนี่ยติดหัวอ่านอยู่บอลồnเวียใช่ยังเชื่อทำเมียนี่จีบใส่หิมพลายจริงๆสัตว์หรือสัตว์กายสหาสัตว์ทมยังไงตาเวียมาไว้ก่อนเลยไอ้เมื่อบอลồnคือไงอันนี้บอสันเชียยังดังไว้ยังเมื่อวิเคราะห์ไม่ทาโอ้พนมสตปรีอันนี้ดามสตรอลบอลồnดามสตรอลดามโชว์มันเลือกน้องนี่สบู่ดามสตรอลบอลồnให้ทมอดามือตัวสะอาดถ้าสะอาดได้จังดังมือจะมือมีไอ้พลายกระเฉดตามทอดไอ้บอลồnยังมาตัวสนาอันนี้เชียร์วิดีโอมวยใจมันได้บอลồnน่าได้ช่วยจัดดาวเปรย์พนุ่มไอ้โอ้อันนี้ดามตุ้งซ้อนตุ้งกระหอมตุ้งซ้ออันนี้ตุ้งหอมอันเนี้ยบัวเวียนสลักเวียหอมนี่ก็ทำตุ้งหอมเบอร์มือเช็ดตุ้งซ้อเราจะวางตะนามตักนมได้ไหมอันนี้ตะนามตักนมไปบอลปากกายเด็กมวยเชียร์ใส่บอลกี่ทรอกกาไทยกี่โฮบกี่เชียร์บอลนะนี่ตักนมไอ้เนี่ยไม่ยังจูบปากกาวิดีโอมนนั่นนะบ้ากอดโฮบเชียร์กอดการดับบุญชนะมั้ยไอ้กอดโฮกนนกอดเขาดอจีบ้าไอ้หมดไอ้กอดคลายตะเบาไอ้ตีบ้านั่นไงบอลồnซาเมื่อแต่บอลồnนะพวกจะทรอบเชียงดามตุงซ้อนนี่ไงที่ชมเคยจะทอดต่อเรายังมือมีมอมีละอ่างไอ้คลายบอลồnนะมือเนี่ยไอ้ยมเมาเจ๊ต่อมีเนี้ยใบบุญเนี่ยไอ้บางยมเจ๊แต่เฮียนเมาได้บอลồnนะเหมือนเจ๊แต่
mình đây ai vậy cho ta ố ở đây ហើយមកចឹងត្រូវវិលត្រឡប់ប្រទេសវិញ ba ba ព្រោះអីអត់ហ៊ាននៅដេកព្រៃទេ ba hiện đại đây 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 បាទខ្លាចសត្វដែរហ្នឹងមិនមែនតែហ៊ានទេ ba ba đây à na bong phố na bên này anh ấy bơ sân này dư bọc tăng dục lang ấy à trộm một mỏ này nó nó chuộc ra ấy nọ à đó nè mà nè bong phố hình à đấy anh ấy đôi chất tốt thoa mình chiết à men bong phố mình tha mò mình tha đôi kia cà chơ đi mua cổ voi đi à mò anh ấy à đó bong phố nó thì đôi ấy đi sạt em chích chứ តើយើងសាក ទៅមុខទៀត ទៅមើលលើកំពូលក្នុងកន្លងជួបអីជួបអី អានេះគ្រាន់តែថតបង្ហាញបងប្អូនជួយចិត្តដើរតំបន់ព្រៃភ្នំអញ្ចឹងទៅខ្ញុំក៏ធ្វើជាវីដេអូបណ្ដោយទៅដើម្បីបងប្អូនយើងស្វែងយល់ពីតំបន់ព្រៃភ្នំជ្រៅផងហ្នឹងហើយវាមានរុក្ខជាតិវាមានធម្មជាតិអីដុះខ្លះអញ្ចឹងណា មិនចង់ដឹងថាចូលទៅតើមានរុក្ខជាតិណាជាប្រយោជន៍ខ្លះជាអសតជាគ្រឿងលម្អដូចជាយើងតាំងកាយអញ្ចឹងទៅយើងអាចតាំងតាមរីសតតាមទស្សនៈតាមអីបានហ្នឹង បាទ ហើយដល់ពេល លើខ្នងបងប្អូនណាលើខ្នងហើយខាងនោះបងប្អូននៅភ្នំមកមិនតិចរយជាន់សពអត់ឲ្យច្រើនថ្នាក់ណា បាទ អានោះបើនិយាយទៅយើងមើលពីខ្នងមកទេទៅឃើញអូសោមដែរបងប្អូនណានោះអូសោមឃើញទេវាលហ្នឹងមើលឃើញទឹកដីកោះកុងកោះកុងយើងមើលមិនឃើញគ្រាន់ថាមើលទៅឃើញ បាទឃើញភ្នំច្រើនស្អាតណាស់នឹងជាប្រមាណ100,000ជាន់ទៅលោកអូយចាស់ឥឡូវយើងទៅទៀត ដើរដើរយើងដើរហត់ហ្នឹង អត់បងប្អូនដែរមួយថ្ងៃដើរតែព្រៃភ្នំតែនិយាយទៅបងប្អូនខ្ញុំចូលចឹងដែរបងប្អូនណាបាទមិនមែននេះទេដោយសារយើងនិស័យយើងស្រឡាញ់ខាងហ្នឹងផង បាទ ហើយណាមួយបានដើរចឹងទៅយើងវាផ្លាច់អារម្មណ៍ផ្លាច់ភ្នែករបស់យើងដែរអញ្ចឹងណាហើយបងប្អូនទស្សនាក៏ផ្លាច់តាមហ្នឹងដែរ បាទ កុំនិយាយឃើញភ្នំមួយជួនកាលយើងមើលតែពីថ្ងៃអត់ដឹងថាទិដ្ឋភាពនៅខាងលើភ្នំនោះវាមានអីខ្លះទេបាទដល់ពេលយើងមកផ្ទាល់ទេយើងថតបដានិយាយបដាឲ្យបងប្អូនទស្សនាបដាគាត់ផ្សាយអារម្មណ៍ដែរបាទអានេះបើសិនអត់ទេព្រៃហ្នឹងទេវាយើងពិបាកដើរមើលដែរណា ពិបាកហ៎ បាទនេះដល់ពេលដើរមើលដែរដើរទៅគីឡូ ជួបចែកកាច់ជួបអីណានាងពួនអីចឹងទៅបងប្អូនតាមត្រូវដែរលោកតានិយាយឲ្យមួយអីមក យ៉ាដល់ពេលឲ្យយ៉ាពេកយ៉ាពុកម៉ែបងប្អូនថាបណ្ដោយឲ្យជាដើរចែកកាច់ទេអត់ទេលោកតានិយាយគាត់គីឡូគាត់ឲ្យចឹងបងប្អូនមិនមានមកណាដើរចែកកាច់ណាឃើញរបស់គេទៅតែមានម្ចាស់ហ្នឹងហើយអូលើខ្នងនេះដល់ហើយបងប្អូនណាមិនដឹងដើមអីទេស្អាតហើយខ្ញុំជឿថាពុកម៉ែបងប្អូនទៅពេលឃើញដើរអញ្ចឹងទៅដល់មិនឃើញតែដើរទេអញ្ចឹងមានតែសារដើរបង្ហាញអញ្ចឹងណាបង្ហាញធម្មជាតិហ្នឹងទៅដល់ឲ្យជាងដាច់បងប្អូនអានេះខ្ញុំនៅលើខ្នងចាំមើលបន្តិចទៀតខ្ញុំនឹងដើរដល់មើលទៅមានជាងដាច់ខ្ញុំជឿតែកន្លែងនោះជាងដាច់បងប្អូនណាបាទតោះឥឡូវយើងទៅជាងដាច់អស់គ្នាស្អាតខ្លាំងហើយចូលមានបងប្អូនយើងម្ដងនឹងដែរហ្នឹងហេហើយខ្នងប្រទេសនេះបងប្អូនណាខ្ញុំចង់និយាយថាឈ្មោះភ្នំខ្នងប្រទេសវាដើមចាស់គាត់ថាមានណៃដើមប្រទេសធំតែមិនមែននៅកន្លែងហ្នឹងទេមានកន្លែងផ្សេងទៀតអញ្ចឹងណាយើងដើរអត់ចំទេដែរគេដាក់ងារបដ ாய் ដាក់ បាទដល់អញ្ចឹងវាជាប់ពួរជាមួយខ្នងភ្នំប្រទេសបាទអញ្ចឹងឈ្មោះខ្នងភ្នំប្រទេសទាំងអស់បដ ாய் បងមួយនោះ បាទ នោះខ្លាយនោះ ខ្លាយគេច្រើនម៉េះ ផ្លែអូអាផ្លែគេហូបនេះហ្នឹងអូអាផ្លែស្អីគេហៅ100ទប់នោះបងស្គាល់ វត្តនេះផ្លែអីគេជួយផ្លែនេះបងហូបនៅខាងអូសោមនេះនោះអូអានេះផ្លែភ្លូផ្លែអីទេនេះអត់ផ្លេចដែរបងប្អូនដល់វាផ្លែជឿច្រើនពេកនេះផ្លែនេះភ្លុកមកអូនេះមករុះលង្កអានេះហូបអាហ្នឹងហូបបាទជួយអាននេះមកឡើងរុះលង្កបងប្អូននេះចុះអូច្រើនហើយបងអូមែនហើយបាក់ដើមមានឡើងរាប់100ផ្លែអានេះមែនអាលូតផ្លែណាកងផ្លែមានសត្វឡើងបេះហ្នឹងអានេះកងផ្លែសត្វស្វាវាបេះទម្លាក់យកមកស៊ីបាទនេះស្រស់ហ្នឹងផ្លែច្រើនណាបងផ្លែច្រើនណាស់នេះអូបឡើងឈ្ងុយបានយកបងទៅមកនេះនេះអាហ្នឹងហូបទៅហូបអានេះហូបស្គាល់វានេះបងប្អូននេះជុំភ្នំនេះមានដើមផ្លែហ្នឹងដែរណោះ
น้ำอันนี้คือห้าชั่วโมงนะ เอ้ยอัดก็ชั่วโมงเพลย์ได้บางคนอย่างทะเลาะโฮปีไปดองไงนั่นแต่คือคลายเจริญต้องหาเราเยอะแยะ ถึงจะเล่นได้เจ้า นี่ต่ออะไรเชียงได้หมดต่ออะไรเชียงได้ทางในเชียงได้จริงโจมมันได้มันยุ่งนั่นไงมันยุ่งวะมันยุ่งนี่โยกบันจังดิเหรอนี่ดาวอ่ะนี่มีกระยุ่งอ่ะนี่หลบกระกันยุ่งบางปนแต่ก่อนเอาไปใช้เพลิงอ๋อนี่จังมาจังอ้อยบางปนเดืองมือติดเลย นี่จะกันยุง นี่นี่ดองบาดบานโอ้กันยุ่งเชียมมอนเตี้ยบางปนได้เนี่ย ชุดกันยุงนะ จอมปรีนองพนมนี่มีกันยุ่งได้บางปนอันนี้กันยุ่งนี่วันนี้เบอร์สันเยอะนะแกเจ็ดไว้ยังโยตะเฟืองกามเฟืองไอ้บานชราเนี่ยบางคนเนี่ยเคยเนี่ยกันยุ่งเชียมมอนเนี่ยโอ้สอดอกอเนี่ย จมพนมนี่สบกันยุง มีกันยุ่งบางปนแต่นี่กระวิโดยท่าวิเช็คเรื่องซอติดตุยมันนั่งไงเวียมันเมียนชราเนี่ยเชื่อยังบางปนนั่งไงยำเจริญเคยยำเจริญประหารโจนขโมยเหม็นต่ออะไรเรายังกำดาวตัวไหลที่นั่งได้ยิงบางปนตะเคยติดเสียงไหลที่นั่งได้จ้ะไอ้จะตะเกียบเด็กน้องนี่มันเต้นี่ซาcái đạn này nhờ chắc chắn có đạn này nhớ tớiน้องnó một ต้อยู่แต่ซาไม่ได้มันเต้thôngแต่มันเป็นนกน้องนี่ที่บอกโอ้นะนกน้องnóแต่ยังตั้งใจถ้ายังเอาดังรอไกลนาเลยบอกโอนเลยแต่ชั่วเราไงเนี่ยมาเลยน้องnó mộtเต้โอ้เต้เปียบจังเด้สะอาดใบใบยางบอกโอนนะส่งเมียนดอกสดเมียนไอ้เมียนน้ำดอกนั่งไงไอ้กรมปะท่านไว้เอ มองปะทางกับมาดองนั่งไงcho lập bàn mờ thế sau ấy bong bạ than ngày quạt đá mà chùa năng người vượt cà phê lại miền nẹt cặp tây cặp tây đấy cho vô phơi vô vừa cà phê cho nó cái gì sầm sào là จีนักดัดหมกหนู นี่อะไรยังจะมือชีนักนายจะงอกเนี่ยบางคนนะมา มีนะมันกลับมาใส่นี่เกลียด ผมมีเนี่ยกลับมาใส่มันนั่งเตี้ยนี่ มันก็ร้อยสะอาดเลยไอ้ใจแท้มันน่ะไอ้ใจแท้เจ้ามัน สะอาดเลยเนาะ ลกสะอาดไหม อันนี้ดึงกับล็อกไปได้เอาไอ้ไหนเนี่ยอันนี้สัตว์จังไงไอ้เนี่ยมืออัดสัตว์ เราจะทางนู้นมันมาชันไม่มานักลาคุ้ม นู่น ไงเลย ดูดอเลย อาเมื่อมาเยอะมาหลังเมื่อยังฟื้นโรง ไอ้ยังได้จังยังเอาเมียนปัฒนาจังบานไอ้ยังจังบานเราเจ็ดตะเคียนไปเจ็ดเคียบางโอนยังมาตุสนา บ้าง โอ้นี่โอ้อันนี้ก็ฟังใจน้องมาจนนั้นชูได้กันน้องได้บอกเราโอนนะเอาเลยจอมทหารจะตีเจ็ดตะเคียนเลิกน้องลงมาเต้นบางโอนเจ็ดตะเคียนเลิกน้องเต้นคือเมียนเจ็ดตะเคียนจังบางโอนนะนี่สตะกันยุงสตะกันยุง ถ้าเป็นนี่เป็นยุงนะ สตะกันยุงจมกันไรนี่กันไรก็รอกันยุงวิมลมาได้ไงบางโอน รอบเมียนมันนึกมาได้ไงบันฟอสดักนองมาเตะนอง จังมันวิมลกันยุงมีเกมรอกันยุงจะนอนอยู่เกมนี้นะ เดี๋ยวเราเจอน อนจะรอเชอรอไอ้ยัง ลุยเนี่ยเขาบอกมา ฮะนั่นไงโอ้ยังโยโตรนมาแต่ โย นั่งโอ้บานทอดจะกระเทียมแบบโอ้ยมันกุศลงานที่นั่นใช่ไหมยักษ์โม่วะนะ đây là kiriนะkiriจะไปเก็บเด็ก เดี๋ยวบอมโอ้น้อยมันเนี่ยใบแตงเลือกนองมาเต้นี่บอมโอ้นั่งเนี่ย หลังตรงนี้อุ้ยอันนี้จุดดัดปัด ลองไปหาปูบอมโอ้เก่งจะตะเพียบนั่นเลยนี่ได้บอมโอ้นะ หมอเลยนี่เคย โอ้เนี่ย ต้นนั้นมันจ้มไอ้หัว chỉ đang là đặt bát bom bồn thế nhé nổ anh này nhảy rồi đi cháu nè hay nọ một non phun mà bom bồn thế nhé non phun một tí nó có bao thang trên giấy nổ thế nhé bà kháng nó có phu phun kháng nó có phu kháng nó riêng tình đi trên đất cắt cao bằng chân màu bà anh cháu mang cái đặt non phun một tí mình bom bồn tay rồi đam một tí toàn thời nhé này mình đang đo nó tận na đây bom bồn của phong ta mà rồi bom bồn làm tu sna này hay bom bồn khơi sạp ấy thì tập hiệp đi bà ôi ôi làm serial cu mà tốt đào một pé bà serial á serial bom bồn chơi anh ấy cái pua cho sạc róm cho nóประมาณ mét đấy mày đấy rọp rồi máy đó bóng rọp rồi mét này nó khăng toàn thế lại đồng thô năng lư snow này nè đây bom bồn nó chơi rồi cho bay bên rồi máy đó không
chứ đâu nó bò mà đam nó có pôn này ở đâu mà nó ហ្នឹងហើយ អានេះយើងឈរនៅលើចុងឈើវិញណាបងប្អូនហើយដើមឈើនៅខាងក្រោមកម្ពស់50 60 ម៉ែត្រអីនៅលើថ្នាក់នៅក្រោមទៀតនឹងកម្ពស់ប្រមាណនេះបងប្អូនអូដល់កពោះល្អណាស់អូនេះបើសិនជានិយាយបង្កើតពីតំបន់ទេសចរក៏ស្អាតយ៉ាងដែរបងប្អូនស្អាតមិនដល់ចង់និយាយថាយើងអង្គុយគុនមើលទៅឃើញដូចសមុទ្រឈើសមុទ្រអីចឹងណា បាទ មើលទៅយើងឈរដូចឈរលើអាកាសចឹងបងប្អូនឃើញទេ អានេះយើងនៅលើនេះក៏នៅចុងឈើនៅក្រោមយើងទាំងអស់ បាទអូយឆ្ញាប់ជើងអូយើងឆ្ញាប់ជើង ស្រួលជើ បាទជាស្រ័យផងបងប្អូនអើយញ៉ាំជើងចង់យើងរកមើលកន្លែងណាទៀតអីទៅខាងណាទៀតឥឡូវនេះ ខាងនេះវាជាប់ប្រេស័យហើយដើរ មកខាងនេះវិញតោះមើលកន្លែងនេះកន្លែងស្នាក់ស្នាមដូចកន្លែងបុរាណមិនទេបងប្អូននេះ rồi ăn với crom អាក្រោម អានេះមានលាងបិទចិត្តហើយមានគម្របគេបិទទៀតហ៎បងប្អូនណាអូជ្រៅ អានេះផ្លូវអាងដែរបង អានេះផ្លូវលាងហើយមានដុំថ្ម3ដុំបិទពីលើបងប្អូន អានេះដឹងចូលដឹងដល់ហើយណាបងអូដឹងរត់ទៅដល់ណា អត់ទេកន្លែងនេះច្បាស់ជាមានប្រវត្តិអីពីដើមមកហើយបងប្អូនណានេះខ្ញុំសុំសួរនេះមកមើលកន្លែងនេះ អូអានេះដូច នេះ ដូចកពីងកម្រោប ដូចកពីងបុរាណឬមួយក៏ជាកន្លែងស្អីទេបងប្អូននេះដូចអានេះដូចគេហៅដាក់នេះព្រះណា បលាំង កន្លែងព្រះ ព្រះ ចូលបងប្អូនកន្លែងនេះខ្ញុំសង្ស័យមានប្រវត្តិពីមុនមកយើងដោយសារយើងអត់ដឹងណា បាទ តែយើងគ្រាន់តែជឿដើរមកអញ្ចឹងយើងជួបកន្លែងចម្លែកដែរចម្លែកយ៉ាងម៉េចបងប្អូនអានេះដូចមានជើងតម្រហើយដូចមានកញ្ចក់ស្អីពីសម័យណាមកទេបងប្អូននេះឃើញនេះ តែអានេះអានេះស្តៀងលោហៈស្តៀងអីតិចមែន អានេះស្តៀងដៃចាប់លោហៈបន្តិចដូចស្អីបន្តិចមិនទេបងប្អូនជួយមើលទស្សនាជួយខមមិនម្នាក់មួយផងអានេះនៅលើខ្នងភ្នំប្រទេសហ៎បងប្អូនណា បាទ យយមើលកន្លែងនេះអត់នេះកន្លែងនេះต้องใส่កន្លែងបុរាណអីដឹងអីបងប្អូននេះលើមកនេះឃើញទេនេះ តើបងទៅចិត្តមាត់ជ្រុះពេកបង ដូចជាចាក់សាមែនតើនេះឃើញទេ ដូចចិត្តមាត់ជ្រុះដល់បង នេះខ្ញុំចម្លែកកន្លែងនេះតាមបងប្អូន bon cái mục tiêu nó không nó tiêu được ដើរវិញកាត់នោះទៅតាមនេះមាត់ជ្រុះពេក បងប្អូនចេះឥឡូវខ្ញុំចម្លែកដូចខ្ញុំគិតអត់ឥឡូវកន្លែងនេះវាមាននេះស្នាមកន្លែងនេះយើងអត់ហ៊ានសន្និដ្ឋានថាជារបស់អីគាត់ឲ្យបងប្អូនជួយទស្សនាវីដេអូណាជួយខមមិនម្នាក់មួយផង បាទ វាអ្នកខ្លះយើងគិតថាជារបស់ធម្មជាតិកកើតដោយខ្លួនឯងត្រឹមត្រូវតែកន្លែងខ្លះដូចថាមានកន្លែងដូនតាខ្លះគាត់បន្សល់ទុកឲ្យយើងស្នាក់ស្នាមតែយើងអត់ដឹងទេតែរូបរាងនេះខ្ញុំជឿថាហើយជាអាចកន្លែងដូនតាបងប្អូននេះអានេះលោហៈសុទ្ធណានេះមិនមែនដុំថ្មនេះកាមេរ៉ាចាប់អត់ចិត្តនេះមិនដឹងជាកន្លែងគេធ្វើស្អីធ្វើអីយើងអត់ដឹងទេហើយ ជួសង្ស័យចាបងមនុស្សសម័យមុននោះ បាទ គាត់យកកន្លែងហ្នឹងចង្កាសគាត់ចេះស្លលោហៈ បាទ បាទយកលោហៈហ្នឹងយកដៃយកថ្មអំបែកហ្នឹង បាទ គាត់ស្លហ្នឹងយកធ្វើជាលំពេងជាអាវុធជាអីចឹងណា បាទ ហើយចម្លែកជាងគេនេះបងប្អូនថ្ម3ដុំគ្របពីលើមាត់អាងរូនេះបងប្អូនថ្ម3ដុំហ្នឹងនេះឡាននៅខាងក្រោមនេះបងប្អូននេះតែខ្ញុំអត់ហ៊ានចុះទេបងប្អូនណាអូនេះដល់ជ្រៅបងចូលជ្រៅឲ្យធំក្លិនឡើងស្អុយពីក្រោមមកអត់កើតទេបងប្អូន ថ្មចម្លែកហ្នឹងមិន បាទនេះស្នាក់ស្នាបងប្អូនឃើញនេះកុំឲ្យថាខ្ញុំចេះនិយាយ មែនថ្មព្រិចចឹង ហើយចង់និយាយថាកន្លែង cái đam mồm កន្លែងនេះវាយើងពិបាកនិយាយបងប្អូនយើងថាជាធម្មជាតិអ្នកបង្កើតក៏ថាបានតែបើបង្កើតមិនក៏ដូចមានស្នាក់ស្នាមមនុស្សនៅកន្លែងហ្នឹងអញ្ចឹងណាបាទហើយស្អាតបងប្អូនណានេះហើយខ្ញុំចម្លែកជាងគេមានថ្ម3ដុំលើក្របសកត់លើហ្នឹង ហើយគេបិទអាត់កំបាំងឲ្យនៅខាងក្រោមអត់គេបិទកត់ទេបង បាទនេះលាងរូងចូលទៅក្នុងបងប្អូនអូជ្រៅ thôi đây bên cây cài bông អត់ណា ngon bên ណាកាយ cây cài mà អូនេះគលងសัตว์វាកាយហ្នឹងមកវត្តអើយមកខាងណាមកតោះឥឡូវគ្រាន់តែចេះ បាត់នេះ អានេះជាស្នាក់ស្នាមទេពុកម៉ែបងប្អូនទាំងអស់គ្នានេះគ្រាន់តែខ្ញុំខលបង្ហាញទៅដោយសារខ្ញុំមកឯនេះមកភ្នំខ្នងប្រទេសបងប្អូនណាមក3នាក់ទាំងកាមេរ៉ានោះអូនវត្តផងដើរមើល បាទ ហើយដោយសារឃើញផ្លែអញ្ចឹងក៏ថតជូនពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសបានទស្សនាទៅ បាទ វាធម្មតាយើងដើរតំបន់ព្រៃភ្នំកាលណាដែលយើងជួបដូចថារបស់អីដែលប្លែកឬមួយក៏ជារបស់អីយើងតំណងដែលថាជារបស់ឬមួយក៏គ្រឹះបុរាណពីមុនមកយើងអត់ដឹង បាទ បាទអញ្ចឹងយើងថតទៅយើងឲ្យបងប្អូនយើងបានទស្សនាហើយឲ្យបងប្អូនជួយខមមិនអ្នកមួយផង បើយើងអត់បានថតវានៅតែជាអាត់កំបាំងរហូត បាទចម្លែកជាងគេនៅលើក្នុងប្រទេសនេះមានថ្ម3ដុំគ្រប
ពីលើមាត់រូងបងប្អូនណាអញ្ចឹងបងប្អូនទស្សនាវីដេអូនេះដឹងហើយអញ្ចឹងមិនចាំបាច់ខ្ញុំរាយរាប់ឲ្យច្រើនទេខ្ញុំជឿថាបងប្អូនក៏ឆ្ងល់ដូចខ្ញុំដែរបងប្អូនណាបាទហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាក្នុងប្រទេសក្រៅប្រទេសនេះគ្រាន់តែជាវីដេអូមួយដែលខ្ញុំដើរចង់ដឹងពីទស្សនវិជ្ជានៅលើខ្នងភ្នំប្រទេសបាទឥឡូវទស្សនវិជ្ជាខ្នងភ្នំប្រទេសគឺមានទស្សនវិជ្ជាចឹងបងប្អូនមានខាងក្រោមមានជ្រោះដាច់អីចឹងទៅហើយដើមឈើអីតូចធំអីមាននៅខាងក្រោមខាងលើអត់ទៅប៉ុន្មានទេខាងលើនេះគឺជាថ្មបាទអំបិលដូចវាលណាបងបាទហើយមានព្រៃឈើដោះតិចតួចចឹងបាទហ្នឹងហើយពុកម៉ែបងប្អូនតែក្នុងប្រទេសក្រៅប្រទេសបើសិនតែខ្ញុំបាទតពធីវីជាមួយវត្តមានធីវីលើលួសពាក្យពេចន៍សម្ដីត្រង់ណាមសមរម្យអីសូមអធិស្ឋានហើយក៏សូមជូនពរជូនជ័យពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសសូមឲ្យទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីតាមថែរក្សាពុកម៉ែបងប្អូនឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាអញ្ចឹងសម្រាប់ពេលនេះខ្ញុំបាទតពធីវីបាទខ្ញុំបាទវត្តមានបាទអរគុណច្រើនសូមជម្រាបលា